បាទជាបឋមសូមគោរពជំរាបសួរអ្នកទាំងអស់គ្នាដែលកំពុងតែទស្សនាតាមដានវីដេអូរបស់ខ្ញុំទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងចែករំលែកទៅតាមការបកប្រែកាសែតដែលចុះផ្សាយដោយកាសែត Cambodia Daily ចំណងជើងគេដាក់ថា RFA VOA broadcast boosted out of Cambodia's province okay កម្មវិធីផ្សាយរបស់វិទ្យុ RFA និង VOA ត្រូវបានបញ្ឈប់នៅតាមបណ្ដាខេត្តទូទាំងប្រទេសអូខេ boosted out ហ្នឹងវាថាបញ្ឈប់ហើយព័ត៌មានហ្នឹងចុះផ្សាយនៅក្នុងថ្ងៃហ្នឹងតែម្ដងគឺថ្ងៃទី29សីហា2017អូខេពីមុននឹងចាប់ដើមបាទនេះគឺជាចំណងជើងព័ត៌មានពីមុននឹងចាប់ដើមបកប្រែខ្ញុំចង់ឲ្យអ្នកនរគ្នាកត់ vocabulary មួយចំនួនជាមុនសិនបាទពាក្យទី1គឺពាក្យថា reprieve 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 ជានាមតែតែការពន្យាពេលឬការអត់អោនមួយទៀតពាក្យថា shuttered shuttered ជាអីជាទៅដែលបិទ content យើងប្រើតែខ្លឹមសារ content content shortwave គឺការផ្សាយតាមរលកធារកាសពាក្យ stream stream គឺការផ្សាយបាទពាក្យចុងក្រោយគេគឺ carry carry នេះថាពាក្យជាកិរិយាសព្ទបើថាផ្សាយស្មើពាក្យថា broadcast ដែរណាបាទអូខេម្ដងទៀត review shutter content shortwave stream carry អូខេកត់ទុកទៅប្រហែល2 4 6 6ពាក្យហ្នឹងក្នុងថ្ងៃហ្នឹងអូខេឥឡូវយើងចាប់ផ្ដើមអាននិងបកប្រែទាំងអស់គ្នាតែម្ដង All radio station carrying radio free Asia RFA and voice of America VOA outside of Phnom Penh have been closed by the information ministry spokesman for the outlet said as owners of Shutter station petitioned the ministry on Monday for a reprieve okay reprieve hey យើងចាប់ដើមបកតែម្ដងបាទចាប់ដើមបកពីកន្លែងណាទៅពីលើមកណាបាទស្ថានីយ៍វិទ្យុទាំងអស់ all radio station យើងប្រើថាស្ថានីយ៍វិទ្យុទាំងអស់ដែលផ្សព្វផ្សាយ carry នេះប្រើមិនប្រើផ្សព្វផ្សាយអូខេមិនមែនប្រើកាន់យកទេដែលផ្សព្វផ្សាយបាទកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីអូខេ Radio Free Asia ហ្នឹងគឺកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីឬក៏វិទ្យុអាស៊ីសេរីឬគេយកហៅកាត់ថា RFA បាទនិងវិទ្យុសម្លេងសហរដ្ឋអាមេរិកអូខេ Voice of America ហ្នឹងវិទ្យុសម្លេងសហរដ្ឋអាមេរិកដែលហៅកាត់ថា VOA បាទហៅកាត់ថា VOA ហ្នឹងនៅក្រៅរាជធានី outside វាមិន outside នេះ outside នៅក្រៅរាជធានីភ្នំពេញ outside of Phnom Penh បាទនៅក្រៅរាជធានីភ្នំពេញត្រូវបាន have been closed ជាការដែលគេ present perfect passive យល់ទេ subject plus have or has plus been plus verb 3អូខេនេះត្រូវបានគេបិទហើយសកម្មភាពនេះគឺកើតឡើងថ្មីថ្មីហើយមិនជាក់លាក់ថាថ្ងៃណាទេយល់ទេបាទ have been closed by the information ministry ត្រូវបានបាត់ដោយក្រសួងព័ត៌មាន Information Ministry ហ្នឹងគឺក្រសួងព័ត៌មានបាទត្រូវបានបាត់ដោយក្រសួងព័ត៌មានហើយបានយើងប្រែអូខេឈប់យើងប្រែខាងក្រោយមុនណាកុំអាប្រែអានេះ Spokesman for the outlet set ណាយើងប្រែយើងប្រែក្រោយមុន as owners of the shutter station petition the ministry on Monday for a reprieve គណៈដែល as យើងប្រែថាគណៈដែលម្ចាស់ស្ថានីយ៍វិទ្យុ owner ហ្នឹងគឺម្ចាស់បាទម្ចាស់ស្ថានីយ៍វិទ្យុដែលត្រូវបានគេបិទហ្នឹងដែលបិទហ្នឹងដែលត្រូវបានបិទអូខេ shutter ហ្នឹងប្រែថាបិទ station គឺស្ថានីយ៍អូខេត្រូវបានគេបិទបានដាក់ញត្តិបានដាក់ញត្តិបាទយើងប្រែថាបានស្នើសុំឬក៏ស្នើសុំក៏បានដែរអូខេយើងប្រែថាស្នើសុំចុះបានស្នើសុំឲ្យក្រសួងមានការយោគយល់បាទបាទរីវីវនេះយើងប្រែថាមានការយោគយល់ឬក៏អត់អោនឬក៏ពន្យាពេលកាលពីថ្ងៃបាទ Monday គឺថ្ងៃច័ន្ទនេះបើយោងតាមអ្នកនាំពាក្យឲ្យបាទនេះបើយោងតាមការបើយោងតាមអ្នកនាំពាក្យអូខេអ្នកនាំពាក្យឲ្យ
ស្ថានីយ៍វិទ្យុនោះបានមានប្រសាសន៍អូខេបាទហើយបានអានេះយើងបកអានេះចោលបើនេះ as owner ចោលមកបានយើងទៅបកឲ្យលើ web spokesman for the outlet set ណាអូខេមួយទៀត Phnom Penh Best Beehive Radio and Women's Media Center are the only station still broadcasting the US funded outlet's content. The spokesman said on Sunday, limiting listeners in the province to CPP-friendly programming, shortwave broadcast or online stream.Okay, dừng bộ ạc lắm, cứ nẹ nòm pia, bà ai chùm nói chùm bánh nhỉ à, bà là cái đá chùm bánh ấy, cơ sân bày nẹ đọc nẹ bộ ảnh bốn cơ bán này nẹ nòm pia ai thani và siêu ba miền phần sạc ở đây cơ bán này dày một bát bán tự bộ ảnh lưới cơ bán này, bán bộ ảnh lưới chọc hói chọc mà đo thầm nát thầm nỉ, nên là nhà khẩm mà này, ministry ấy, bán dừng bộ ảnh nềបាទឥឡូវយើងបកតមកអ្នកនាំពាក្យបែរមានប្រសាសន៍ឬបាននិយាយការពីថ្ងៃអាទិត្យថាបាទការពីថ្ងៃអាទិត្យថាពេលនេះនៅសល់តែបាទនៅសល់តែភ្នំផែន Best Behavior Radio នៅសល់តែវត្តឈុសំបុកមុំនិងមណ្ឌលមជ្ឈមណ្ឌលព័ត៌មានស្ត្រីបាទព័ត៌មានស្ត្រីដែលមានមូលដ្ឋាននៅរាជធានីភ្នំពេញភ្នំពេញបេសហ្នឹងបេសហ្នឹងប្រហែលថាដែលមានមូលដ្ឋានភ្នំពេញគឺភ្នំពេញហ្នឹងឯងបាទនៅសល់តែវិទ្យុសំបុកមុំនិងមជ្ឈមណ្ឌលព័ត៌មានស្ត្រីដែលមានមូលដ្ឋាននៅទីក្រុងភ្នំពេញដែលមានមូលដ្ឋាននៅទីក្រុងភ្នំពេញប៉ុណ្ណោះដែលបន្តផ្សាយឯគេ Adiole Station បាទប៉ុណ្ណោះដែលបន្តផ្សាយយើងប្រែតែអញ្ចឹងបើតើបើសិនយើងប្រែតាមពាក្យវាពិបាកស្ដាប់ដូចបើយើងប្រែតាមពាក្យយើងប្រែថាវិសុសំបុកមុំនិងមជ្ឈមណ្ឌលព័ត៌មានស្ត្រីដែលមានមូលដ្ឋាននៅទីក្រុងភ្នំពេញគឺជាស្ថានីយ៍គឺនៅសល់តែស្ថានីយ៍ទាំងនោះប៉ុណ្ណោះដែលនៅបន្តផ្សាយបាទ Steam Broadcasting គឺដែលនៅបន្តផ្សាយខ្លឹមសារ content ខ្លឹមសារឲ្យoutlet យើងប្រែថា outletបន្តផ្សាយតាមសារអាចព័ត៌មានរបស់វិសុដែលទទួលជំនួយពីសហរដ្ឋអាមេរិកអូខេបាទហើយខ្ញុំបកឲ្យម្ដងទៀតហើយសួរស្ដាប់ថាអ្នកនាំពាក្យទាំងនោះបានលើកឡើងការពីថ្ងៃទឹកថាពេលនេះនៅសល់តែវិសុសំបុកមុំនិងមជ្ឈមណ្ឌលព័ត៌មានស្ត្រីដែលមានមូលដ្ឋាននៅរាជធានីភ្នំពេញប៉ុណ្ណោះដែលបន្តផ្សាយខ្លឹមសារព័ត៌មានរបស់វិសុដែលទទួលបានជំនួយមូលនិធិសហរដ្ឋអាមេរិកទាំងនេះអូខេបាទហើយបានចាប់អាហ្នឹងយើងទៅបកអាលីមីតឈីងនេះលីមីតឈីងដែលកំណត់ឲ្យប្រិយមិត្តអ្នកស្ដាប់នៅតាមបណ្ដាខេត្តនានាហ្នឹងទៅស្ដាប់កម្មវិធីផ្សាយដែលគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាវិញ friendly នេះយកទៅគ្រប់គ្រងយល់ទេបាទ software ការនាំផ្សាយតាមប្លុកធារកាសឬក៏ការនាំផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតអនឡាញ stream នឹង stream នឹងការនាំផ្សាយអូខេប៉ារ៉ាក្រាហ្វចុងក្រោយ RFA is closely watching the situation as it unfolds in Cambodia with great concern RFA spokesman Rohit Mohajan wrote in an email អូខេយើងប្រាប់ក្រុមអ្នកនាំពាក្យឬក៏លោក Rohitមហាយៈមហាចានបាទលោករោហិតមហាចានណែនាំពីឲ្យវិសុ RFA បាទវិសុ RFA បានទៅសេនតាមអ៊ីមែលថាវិសុអាស៊ីសេរីឬក៏វិសុ RFA ហ្នឹងគឺកំពុងតែខ្វល់មើលដោយយកចិត្តទុកដាក់ខ្វល់មើលដោយយកចិត្តទុកដាក់គេ closely watching ខ្វល់មើលដោយយកចិត្តទុកដាក់នៅស្ថានភាពដែលកំពុងតែកើតមានឡើងនៅប្រទេសកម្ពុជាជាមួយនឹងការបាទដោយមានការព្រួយបារម្ភដោយការព្រួយបារម្ភយ៉ាងខ្លាំង with great concern ដោយមានការព្រួយបារម្ភយ៉ាងខ្លាំង as it unfold unfold យើងមិនតែកំពុងតែកើតមានឡើងប៉ុន្តែ as it unfold វាតែកំពុងតែកើតមានឡើងយល់ទេនៅក្នុងប្រទេសកម្ពុជាដោយមានការព្រួយបារម្ភយ៉ាងខ្លាំង
closely watching យើងប្រើតាមដានក៏បានហើយខ្វល់មើលក៏បានប្រើតាមដានក៏បានតាមដានយ៉ាងយកចិត្តទុកដាក់ឬតាមដានបាទតាមដានយកចិត្តទុកដាក់យើងប្រែចង់ចោះអូខេយ៉ាងយកចិត្តទុកដាក់អូខេអឺបបប៉ុណ្ណឹងចោះហើយសង្ឃឹមថាអ្នកនរគ្នានឹងទទួលបានពាក្យថ្មីថ្មីមួយចំនួនបន្ថែមទៀតនៅក្នុងថ្ងៃហ្នឹងអូខេបាយបាយ